បសុំគ្រប់ជំរាបសួរបងប្អូនដែលនិយមតាមដានស្ដាប់បាក់ចំណេះដឹងផ្សេងៗតាមបណ្ដា YouTube ទាំងអស់គ្នាខ្ញុំសូមជូនពរមីងក្រុមចំណងជើងថាតារាចម្រៀងបាសូណូត្រូវបានថៅកែຕົកចិត្តបាក់ផ្ដាល់តํานាញធំមួយនេះបាទនៅដើមឆ្នាំ2023ក្រៅពីទទួលជោគជ័យនៅក្នុងគណៈកម្មការបាក់លើកដំឡើងនៅក្នុងបាក់ The Voice Kids Cambodia រដូវកាលបាក់ទី3ដែលមានបាក់កូនក្រុមបាក់កុមារាបាសរម ប ba ាទបញ្ញាសៈបាទទទួលបានពានបាននោះដែរតារាចម្រៀងអូរុកសង្ហាលោកស៊ូណូមានបាទឱកាសក៏បានតាមណែនគណៈកម្មការនៅក្នុងការពិធី Cambodia Idol បាទជูนនាយរដូវកាលបាទទី2រួមនឹងការពិធី Cambodia Idol បាទជูนនាយរដូវកាលទី2ជាមួយនឹងតារាចម្រៀងសកុននីសាននិងបាទសុកបាសីលាលីន មកគឺជាបានថាក្រោយពីបាកូនក្រុមរបស់ខ្លួនបាសារមបញ្ញាស័កបាទទួលបានពាននៅក្នុងកម្មវិធី The World Skate Cambodia បារដូវកាលទី3មកគេសង្កេតឃើញថាព្រះរាជាចម្រៀងសោណូកាន់តែមានឈ្មោះរបស់សំឡេងទទួលបានការស្រឡាញ់ពេញចិត្តអំពីសំណាក់ fan fan តែមួយកម្រិតទៀតដែលកាន់តែធ្វើឲ្យម្ចាស់ផលិតកម្មពេញចិត្តពេញថ្លើមជាមួយនឹងម្ចាស់បតបាកូនប្រុសបាខុសហើយបារូបនេះជាខ្លាំង ជាណាមិញថ្មីថ្មីនេះលោកក៏ទទួលបានតំណែងថ្មីមួយទៀតនៅក្នុងនាមជាគណៈកម្មការនៅក្នុងកម្មវិធី Cambodia Idol បាទជួនណាយរដូវកាលទី2បាទវត្តមានរបស់បាទតារាចម្រៀងសូណូបានធ្វើឲ្យមហាជនច្រើននឹងពេញចិត្តបាទផងដែរបាទចង់ក្រោយលោកសូណូហាក់ដូចជាលេចមុខលេចមាត់ខ្លាំងក្រោយពីបង្ហាញមុខមុខនិងសមត្ថភាពរបស់កុមារី ជោគជ័យនៅក្នុងការប្រឡងបាជំរៀងលំដាប់អន្តរជាតិទូរទស្សន៍ហងមៀកន្លងមកតារាជំរៀងសូណូក៏ទទួលបានការស្រឡាញ់ពេញចិត្តអំពីសំណាក់យុវវ័យបាទដែលនិយមបាទចង្វាក់បែបរ៉កក្រៅពីការងារបាទលោកសូណូជាថៅកែហាងលក់សម្ភារៈបំភែកម្នាក់ដែរហើយអ្វីដែលកាន់តែធ្វើឲ្យអ្នកគាំទ្រចាប់អារម្មណ៍នោះដល់ពេលនេះលោកនៅតែរក្សាភាពស្ងប់ស្ងាត់នៅក្នុងជីវិតស្នេហា ក្រោយពីបានបាក់បាក់ជាមួយនឹងអតីតៈពិធីការនីច័ន្ទបសុផានីកាលពី10ឆ្នាំមុនដោយបានសល់ຕົកនៅចំណងដៃកូនស្រីដែលមានមុខមាត់ស្អាតស្បាតដោយលោកប៉េះដាក់បានមានឈ្មោះថាប៉ាមនីផ្កាបាទដូច្នេះព័ត៌មានគឺមានតែប៉ុណ្ណឹងដើម្បីកុំឲ្យបងប្អូនរងចាំយូសូមមេតា like និង subscribe ទៅកាន់ channel របស់ខ្ញុំបានដើម្បីទទួលបានព័ត៌មានថ្មីៗបាទសូមអរគុណសូមជម្រាបលា